ការមួយបានឲ្យដឹងថាកងកម្លាំងប្រឆាំងលោកពូទីនប្រធានាធិបតីនៃប្រទេសរុស្ស៊ីជ្រៀតចូលដល់ទីក្រុងមូស្គូហើយហើយនៅគណៈនេះអាជ្ញាធរក្រុងមូស្គូរឹតបន្តឹងយ៉ាងខ្លាំងការចុះផ្សាយមួយនៃសារព័ត៌មាន RBC អ៊ុយក្រែនបានឲ្យដឹងថាអាជ្ញាធរទីក្រុងមូស្គូកំពុងតែដាក់ពង្រាយកងទ័ពកងសន្តិសុខរបស់ខ្លួនយ៉ាងខ្លាំងសម្ដៅរឹតបន្តឹងចរាចរណ៍និងឃ្លាំមើលសកម្មភាពទាំងឡាយរបស់មនុស្សម្នានៅរដ្ឋទីនេះនៃប្រទេសរុស្ស៊ីមួយនេះនៅក្នុងដែរការផ្ដល់ព័ត៌មានមកថាក្រមវិឆេទកម្មឬគេហៅម្យ៉ាងថាកម្លាំងបះបោប្រឆាំងនឹងទីក្រុងមូស្គូប្រឆាំងនឹងរបបនៅទីក្រុងមូស្គូពួកគេជ្រៀតចូលដល់ទីក្រុងមូស្គូហើយយោងតាមប្រភពព័ត៌មានដដែលនេះដែលស្រង់មកចុះផ្សាយពីបណ្ដាញផ្សាយព័ត៌មាន Telegram នៃប្រទេសរុស្ស៊ីហៅថាបាសាឲ្យដឹងថាវាជាលើកដំបូងហើយដែលកម្លាំងបង្កប់ឬគេហៅថាកម្លាំងវិឆេទកម្មខាងក្រៅប្រឆាំងនឹងរបបនៅទីក្រុងមូស្គូបានជ្រៀតចូលដល់ទីក្រុងនេះហើយនៅក្នុងនោះឆ្មាំសន្តិសុខជាតិរបស់រុស្ស៊ីកំពុងតែតាមឃ្លាំមើលតាមចាប់ជនចម្លែកទាំងឡាយឬសង្ស័យទាំងឡាយដែលចូលមកទីក្រុងនេះទីក្រុងមូស្គូរងការគំរាមកំហែងប្រមាណថ្ងៃចុងក្រោយនេះដោយកម្លាំងជ្រៀតចូលពីខាងក្រៅដែលគេថាជាក្រុមវិឆេទកម្មនោះគឺកើតឡើងចំពេលដែរអ៊ុយក្រែនវាយចូលទៅខាងក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគូកនៃសង្គ្រាមរយៈពេល8ថ្ងៃមកហើយរុញច្រានកងទ័ពរុស្ស៊ីចាក់ចេញពីទីតាំងរបស់ខ្លួនដោយវាយកបានផ្ទៃដីប្រមាណជាជាង1000គីឡូម៉ែត្រក្រឡាហើយនៅក្នុងដែរកងទ័ពអ៊ុយក្រែននេះវាយចូលខេត្តគូកនេះគឺចូលយ៉ាងជ្រៅក្នុងជម្រៅជាង40គីឡូម៉ែត្រប្រភពបណ្ដាញ Telegram បាសាបានបញ្ជាក់ទៀតថាកម្លាំងប៉ូលីសត្រូវបានគេព្រមានឲ្យធ្វើការប្រុងប្រយ័ត្នអំពីការប៉ុនប៉ងចាប់យកឃ្លាំងអាវុធណាមួយដោយក្រុមវិឆេទកម្មនេះដើម្បីបង្កើតឲ្យមានចលាចលហិង្សានៅកណ្ដាលទីក្រុងមូស្គូជួងតាមសារព័ត៌មាននៃបណ្ដាញសារព័ត៌មាន MSN ដែលបានចុះផ្សាយនៅថ្ងៃទី14សីហានេះក៏បានឲ្យដឹងដែរថានៅក្នុងនេះឆ្មាំសន្តិសុខជាតិនៃប្រទេសរុស្ស៊ីត្រូវបានគេបំពាក់អាវុធស្វ័យប្រវត្តិហើយបានល្បាតអមជាមួយនឹងសមត្ថកិច្ចប៉ូលីសនៅទីក្រុងមូស្គូឆ្មាំសន្តិសុខទាំងនោះក៏ស្ថិតនៅក្នុងវិមានក្រមឡាំងផងដែរទីបញ្ជាការនៃកម្លាំងយោធាទីបញ្ជាការនៃអ្នកនយោបាយរបស់វិមានក្រមឡាំងនិងជាវិមានប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីដែលជាទីតាំងស្ថិតនៅរបស់ប្រធានាធិបតីវ្លាឌីមៀរពូទីននៅតាមវិថីធំធំនិងនៅតាមស្ថាប័នរដ្ឋរបស់ប្រទេសរុស្ស៊ីនៅទីក្រុងមូស្គូសុទ្ធតែដាក់ពង្រាយនៅកម្លាំងឆ្មាំសន្តិសុខជាតិដែលពួកគេដើរល្បាតនិងត្រៀមលក្ខណៈដើម្បីការពារនៅអំពើបះបោឬអំពើវិឆេទកម្មណាមួយដែលអាចកើតឡើងការរឹតបន្តឹងសន្តិសុខសម្រាប់ទីក្រុងមូស្គូរដ្ឋធានីដ៏ធំបំផុតរបស់រុស្ស៊ីជាវិមានរដ្ឋាភិបាលរបស់ប្រទេសមហាអំណាចនេះកើតឡើងទន្ទឹមនឹងសង្គ្រាមកំពុងតែផ្ទុះនៅក្នុងប្រទេសរបស់រុស្ស៊ីជាសង្គ្រាមដែលទ័ពអ៊ុយក្រែនលុកលុយប្រទេសនេះជាការវាយបករបស់កងទ័ពអ៊ុយក្រែនដើម្បីអ្វីដែលគេហៅថាអ៊ុយក្រែនព្យាយាមចាប់យកខេត្តគូកនិងខេត្តជាច្រើនទៀតនៅតាមព្រំដែនជាមួយនឹងអ៊ុយក្រែននេះប្រយោជន៍ដើម្បីបង្ខំឲ្យរុស្ស៊ីបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះក៏ជាការបញ្ជាក់ផងដែររបស់លោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីសេចក្តីរាយការណ៍ចុងក្រោយបានដឹងថាយុទ្ធជនរបស់រុស្ស៊ីដែលស្ថិតនៅក្នុងខេត្តគូកត្រូវបានចាប់ខ្លួនរាប់រយនាក់ជាមួយនឹងការដែរអ៊ុយក្រែននៅតែរំកិលវាលុកចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីថែមទៀតនៅក្នុងខេត្តគូកនេះនៅក្នុងស្ថានភាពដែលអ៊ុយក្រែនមានឥទ្ធិពលមានអំណាចមានឱកាសក្នុងការវាយចូលទឹកដីរបស់ប្រទេសរុស្ស៊ីជាប្រទេសមហាអំណាចនេះប្រហែលថ្ងៃចុងក្រោយនេះនៅវិមានក្រមឡាំងនៅទីក្រុងមូស្គូក៏រំជើបរំជួលផ្ទៃក្នុងផងដែរការបែកបាក់មួយត្រូវបានរាយការណ៍មកថាកើតមានឡើងនៅក្នុងជួរកងទ័ពរបស់រុស្ស៊ីដោយសារតែកម្លាំងកងអង្គភាពនៃកងទ័ពស៊ីឈ្នួលមកពីសាធារណរដ្ឋឆេឆេនពួកគេមួយចំនួនបានប្រាប់កងទ័ពអ៊ុយក្រែនថាពួកគេសម្រេចមិនកាន់អាវុធប្រយុទ្ធនោះទេព្រោះថាពួកគេមិនទាន់ខ្លាចជាកងទ័ពរៀបរយមានអាជីពជាអ្នកកាន់អាវុធប្រយុទ្ធនោះទេបែកជាពួកគេត្រូវបានគេយកចូលទៅក្នុងអង្គភាពហើយបញ្ជូនទៅសមរភូមិពួកគេក៏សម្រេចបោះបង់ការប្រយុទ្ធនៅតំបន់គៀកហើយប្រគល់ខ្លួនឲ្យកងទ័ព
អ៊ុយក្រែននៅគណៈនេះក៏គេចោទសួរអំពីភាពច្បាស់លាស់របស់មេអង្គភាពនៃក្រុមធានស៊ីឈ្នួលសាធារណរដ្ឋឆេឆេនីគឺលោករ៉ាំសាន់កាឌីរ៉ោដែលអ្នកនយោបាយនៅវិមានក្រំឡាំងចោទសួរថាតើបរោះនេះនៅពេលនេះកំពុងតែផ្លាស់ប្ដូរចិត្តមិនចង់ដឹកនាំការប្រយុទ្ធនៅលើសមរភូមិថាតើវាកើតចេញដោយមូលហេតុអ្វីខ្លះនេះក៏ជាចំណុចមួយផងដែរដែលពាក្យចចាមរាមថាទីក្រុងមូស្គូអាចនឹងរង្គើរង្គើការបែកបាក់ក្នុងចំណោមអ្នកនយោបាយក៏កើតមានផងដែរដោយសារតែការធ្វើសង្គ្រាមរបស់លោកពូទីននៅលើទឹកដីអ៊ុយក្រែននេះវាចូលដល់ជាង29ខែមកនេះបែរជាមិនទាន់មានឱកាសក្នុងការឈ្នះលើគោលដៅណាមួយច្បាស់លាស់នោះទីហើយបែរជាកងទ័ពអ៊ុយក្រែនមានឱកាសមានសមត្ថភាពវាយលុកចូលមកខាងក្នុងទឹកដីរបស់រុស្ស៊ីទៅវិញតែសូមជម្រាបថាក្រុមកម្លាំងប្រដាប់អាវុធដែលប្រឆាំងនឹងរបបលោកពូទីនក៏ធ្លាប់ធ្វើវិឆេទកម្មទៅលើទឹកដីរបស់រុស្ស៊ីផងដែរពួកគេធ្លាប់បើកការវាយលុកចូលទៅខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនៅតាមព្រំដែនរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែនផងដែរហើយពួកគេបានកាន់កាប់ភូមិមួយចំនួនរបស់រុស្ស៊ីរយៈពេលជាច្រើនថ្ងៃទើបពួកគេសម្រេចចូលទៅទឹកដីរបស់អ៊ុយក្រែនវិញក្រុមនេះគេហៅថាក្រុមប្រឆាំងនឹងរបបលោកពូទីនគឺជាកងកម្លាំងប្រដាប់អាវុធដែលមិនគ្រប់គ្រងលោកពូទីនដឹកនាំការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនក្រុមនេះក៏បានបោះពាក្យបោះសម្ដីរៀបចំផែនការផ្ដួលរំលំរបបនៅទីក្រុងមូស្គូផ្ដួលរំលំលោកពូទីនផងដែរតែគេនឹងចាំបានថាលោកពូទីនក៏ត្រូវបានមេអង្គភាពរបស់ខ្លួនគឺមេអង្គរៈរបស់ខ្លួនបានប្រាប់ជាញឹកញាប់ឲ្យលោកពូទីនប្រយ័ត្នបំផុតព្រោះលោកពូទីនជាមុខសញ្ញាដែលអាចកំទេចព្រោះថាក្រុមប្រឆាំងនឹងរបបលោកពូទីននៅក្នុងផ្ទៃប្រទេសរុស្ស៊ីទៅហើយហើយការធ្វើដំណើររបស់លោកពូទីនត្រូវតែមានការការពារយ៉ាងរឹងមាំលោកពូទីនដឹងខ្លួនឯងថាប្រឈមមុខនឹងការលបធូឃាតឬក៏វាយប្រហារក្នុងទ្រង់ទ្រីណាមួយករណីដែលអាចកើតមាននោះបរិខ្លាំងរូបនេះតែងតែពាក់អាវក្រោះនិងមានកំភ្លើងខ្លីនៅជាប់នឹងខ្លួនទៀតផងសូម្បីតែនៅក្នុងកិច្ចប្រជុំជាមួយនឹងអ្នកនយោបាយថ្នាក់ដឹកនាំរុស្ស៊ីក៏ត្រូវបានគេរាយការណ៍មកថាលោកពូទីនពាក់អាវក្រោះហើយក៏មានកំភ្លើងខ្លីជាប់នឹងខ្លួនផងដែរកាលពីខែមិថុនាឆ្នាំ2023កម្លាំងនៃក្រុមទាហានស៊ីឈ្នួលវឹកនៅក្រុមរបស់ទីក្រុងមូស្គូដឹកនាំដោយអតីតមេដឹកនាំរបស់ខ្លួនគឺលោកយេនហ្គនីព្រីកេស៊ីនបានដឹកនាំការបះបោររបស់លោកដោយមានកងទ័ពប្រមាណជា 5,000 នាក់ឯណោះបាក់ទំលុះទំដៅទៅទីក្រុងមូស្គូទៀតផងដើម្បីបង្ខំឲ្យលោកពូទីនដកទ័ពដកអំណាចរបស់មេទ័ពមួយចំនួនរាប់ទាំងអតីតរដ្ឋមន្ត្រីការពារជាតិស៊ីគូស៊ីស្គូផងដែរដែលលោកយេគូឌីព្រីគីស៊ីនចោទថាមេបញ្ជាការកងទ័ពរបស់រុស្ស៊ីនិងលោកអតីតរដ្ឋមន្ត្រីមិនមានសមត្ថភាពក្នុងការដឹកនាំទ័ពប្រយុទ្ធនៅលើសមរភូមិនៃប្រទេសអ៊ុយក្រែននោះទីហើយថាពូគីនៅប្រកាន់បាក់ពួកយ៉ាងខ្លាំងនៅក្នុងជួរកងទ័ពដែលនាំឲ្យយុទ្ធជននៅក្រមបញ្ជារបស់ខ្លួននោះมันមានស្មារតីប្រយុទ្ធរឹងមាំនោះទីប៉ុន្តែកងអង្គភាពវើនៅក្រុមនេះជាក្រុមទាហានស៊ីឈ្នួលពិសេសរបស់ទីក្រុងមូស្គូនេះទទួលបន្ទុកអង្គភាពប្រយុទ្ធយ៉ាងខ្លាំងផងដែរនៅសមរភូមិជួបមុខហើយចុងក្រោយលោកយេងូនីព្រីគូស៊ីនពេលនោះបានរអ៊ូរទាំថាបែកជារើសអ្នកទោសអ៊ុក្រែនមកនៅក្នុងអង្គភាពរបស់លោកគឺលោកមិនអាចទទួលយកបាននោះទីព្រោះអ្នកទោសនោះគ្មានសីលធម៌មានរបៀបរៀបរយគ្មានសណ្ដាប់ធ្នាប់ក្នុងការធ្វើសឹកសង្គ្រាមនោះទីនៅពេលនោះក៏នាំឲ្យមានចលាចលនៅចន្ទាទីក្រុងមូស្គូផងដែរដែលទីបំផុតលោកយេងូនីព្រីគូស៊ីនបានស្លាប់បាត់បង់ជីវិតដោយសារតែការធ្លាក់យន្តហោះនៅក្នុងលោកជិះយន្តហោះចេញពីទីក្រុងមូស្គូទៅកាន់ទីក្រុងស្ពីនស្ទើបឺកហើយក៏ផ្ទុះធ្លាក់ដែលគេសង្ស័យថាគឺជាការវាយប្រហារដោយបាញ់មីស៊ីលដើម្បីសម្លាប់លោកយេងូនីព្រីគូស៊ីនតែសូមជម្រាបទៀតថាការដែលលោកពូទីនលើកទ័ពចូលទៅលុកលុយប្រទេសអ៊ុយក្រែននេះក៏មានអ្នកនយោបាយនៅក្នុងវិមានក្រំឡាំងជាពិសេសក្រុមគណៈបកប្រឆាំងមិនគ្រប់គ្រងនោះទីដោយពួកគេចាត់ទុកថាដំណាក់កាលនេះរុស្ស៊ីមិនត្រូវធ្វើសង្គ្រាមដើម្បីពង្រីកទឹកដីឲ្យខុសនឹងគោលដៅនៃទស្សវត្សនោះទីតែសូមជម្រាបទៀតថាកម្លាំងយុវជននៅក្នុងប្រទេសរុស្ស៊ីក៏តែងតែចេញធ្វើបាតុកម្មប្រឆាំងនឹងការដែលលោកពូទីនបញ្ជាទ័ពលើកទ័ពចូលទៅលុកលុយប្រទេសអ៊ុយក្រែននេះពួកគេធ្វើបាតុកម្មមិនចង់ឲ្យមានសង្គ្រាមបន្តទៀតនោះទីហើយពួកគេមិនចូលរួមធ្វើកម្ណើនកងទ័ពកាន់អាវុធប្រយុទ្ធនៅលើសមរភូមិនោះទីភាគច្រើនពួកគេសម្រេចរត់ចាកចេញពីប្រទេសប៉ុន្តែជាច្រើនពលរដ្ឋក៏ត្រូវចាប់ខ្លួនផងដែរ